ទីមួយដើម្បីប្រារព្ធវិសាខបូជាដែលពុទ្ធសាសនិកទូទាំងពិភពលោកតែងតែប្រារព្ធធ្វើឡើងជារៀងរាល់ឆ្នាំមែនទែនទៅពិធីបុណ្យវិសាខបូជានេះគឺយើងធ្វើដើម្បីរំលឹកដល់អ្នកខត្តសម័យសំខាន់កាលរបស់ព្រះសម្មាសម្ពុទ្ធជាច្រើនប៉ុន្តែយើងលើកយកតែអ្នកខត្តសម័យ3ប្រការដែលសំខាន់គឺថ្ងៃដែលព្រះអង្គប្រសូតថ្ងៃដែលព្រះអង្គត្រាស់ដឹងសម្មាសម្ពុទ្ធញ្ញាណហើយថ្ងៃដែលព្រះអង្គទ្រង់ចូលបរិនិព្វាន ខ្ញុំថាបងគឺឲ្យមើលនឿនព្រះសម្បត្តិនេះគឺតាមសម្រាប់ជាព្រះ